សួស្តីអ្នកទាំងគ្នាសូមស្វាគមន៍មកកាន់ Channel YouTube J'aime le partage ចំពោះអ្នកទាំងគ្នាដែលទើបតែចូលទស្សនាវីដេអូរបស់ខ្ញុំខ្ញុំសូមជម្រាបជូនថា Channel YouTube J'aime le partage គឺមានគោលបំណងមួយចែករំលែកចំណេះដឹងភាសាបារាំងហើយដូច្នេះបើសិនជាអ្នកទាំងគ្នាយល់ថាការចែករំលែកនេះមានសារៈប្រយោជន៍សូមអ្នកទាំងនេះជួយចុច Subscribe សូមជួយចុចសញ្ញារូបកណ្ដឹងនិងចែករំលែកឲ្យបានច្រើនដើម្បីឲ្យបានទៅដល់អ្នកដែលគាត់ត្រូវការអ្នកដែលគាត់ចង់ចេះចង់រៀនភាសាបារាំងថ្ងៃនេះខ្ញុំមានពាក្យ3គូទៀតហើយគឺជាពាក្យផ្ទុយគ្នាហើយគឺយើងមានពាក្យនៅលើក្តារខៀននេះណាសូមអ្នកទាំងនេះចូលរួមជាមួយខ្ញុំអញ្ចឹងយើងនិយាយអំពីពាក្យផ្ទុយគ្នាទៀតហើយណាles antonymes នឹងគឺជាពាក្យផ្ទុយគ្នាអូខេអញ្ចឹងយើងមានពាក្យ différent pluriel ហើយផ្ទុយរបស់វាគឺ pareil ហើយតោះនេះ pareil តោះនេះសូមចំណាំថាគណៈ el នេះសំឡេងវាគឺ a ហើយបើសិនជា de z សំឡេងយ៉ាដូចគ្នាអូខេ pareil ហើយតើអ្នកសូមចំណាំថានៅពេលដែលខ្ញុំសរសេរនៅក្នុងវងកញ្ចក់បែបនេះមានថាវាភេទប្រុសទៅជាភេទស្រីគឺយើងបន្ថែម a ទៅជាពហុវចនៈគឺយើងបន្ថែម s ដូចគ្នាដែរណាបើសិនជាទៅភេទស្រីយើងបន្ថែម the zal សំទោសបន្ថែម all មួយទៀត a ហើយថែម s ពហុវចនៈជាជាមើលពាក្យទាំងពីរនេះ ces deux frères sont très différents l'un est blond l'autre est brun l'un est petitl'autre est grand ចឹងសូមអ្នកទាំងអស់ពិនិត្យមើលណាឃ្លានេះគេនិយាយថាបងប្អូនប្រុសពីរនាក់ហ្នឹងគឺខុសគ្នាខ្លាំងមែនទែន l'un est blond ម្នាក់ពណ៌សចឹងទៅសម្បល់ស្បែកគាត់ហ្នឹងម្នាក់ស្បែកសចឹងទៅដល់ពេលម្នាក់ផ្សេងទៀតហ្នឹងគឺពណ៌រឿងថ្នោតចឹងទៅណា brown នេះគឺពណ៌របៀបរឿងថ្នោតរឿងក្រហមហ្នឹងណាអូខេl'un est petit ម្នាក់តូច l'autre est grand យើងឃើញអញ្ចឹងគឺគេពិពណ៌នេះអំពីភាពខុសគ្នារវាងបងប្អូនប្រុសទាំងពីរនាក់ហ្នឹងអញ្ចឹងគាត់មានលក្ខណៈខុសគ្នាណា différent ហ្នឹងគឺមានតែខុសគ្នាអូខេចំណែក pareil វិញគឺមានថាដូចគ្នាសូមមើល ces deux pantalons sont pareils ils ont la même couleur la même forme ខោជើងវែងទាំងពីរហ្នឹងគឺប្រហាក់ប្រហែលគ្នាគឺដូចគ្នាខោទាំងពីរហ្នឹងគឺមានពណ៌ដូចគ្នាហើយហ្វមនេះមានថាទម្រង់វាក៏ដូចគ្នាដែរអូខេឥឡូវយើងមើលពាក្យមកគូទៀត egoist តើនេះសូមមើលណា egoist ជាគុណនាមភេទប្រុសក៏យើងសរសេរបែបនេះភេទស្រីក៏យើងសរសេរបែបនេះដែរហើយបើសិនជាវាទៅជាពហុវចនៈយើងបន្ថែម s មកគឺរួចជាស្រេចហើយខ្ញុំចង់បញ្ជាក់ថាកន្លែងនេះ egoist គុណនាមក៏យើងសរសេរបែបហ្នឹងដល់ពេលនាមវាក៏យើងសរសេរបែបហ្នឹងដែរណាអូខេអញ្ចឹងយើងមានពាក្យថា egoist ចំណែកឯពាក្យខាងនេះវិញគឺយើងមានពាក្យថា généreux ឬក៏ généreuse បើសិនជាភេទស្រីណា généreux ភេទប្រុសនៅពេលវាទៅជាពហុវចនៈគឺយើងមិនចាំបាច់បន្ថែម s ទៀតទេបន្តែបើសិនជាវាភេទស្រីគុណនាមភេទស្រីគឺយើងបន្ថែម s នៅពេលដែលវាខ្លះទៅជាពហុវចនៈជឿសុំអ្នកទាំងនេះពិនិត្យមើលណាយើងមានពាក្យមកគូនេះទៀតហើយពាក្យផ្ទុយគ្នាឥឡូវយើងមើល egoist ដើម្បីដឹងអត្ថន័យរបស់វាសូមអានឧទាហរណ៍ជាមួយខ្ញុំណាឧទាហរណ៍ទី1 in ne pense qu'à lui តើនេះពាក្យនេះបើសិនយើងអានមួយមួយគឺ il ne pense qu'à lui អូខេបន្តែបើសិនយើងអានលឿន il ne pense qu'à lui à sa personne il est égoïste មានន័យថាម៉េចមានន័យថាគាត់គិតតែខ្លួនគាត់ទេណា il ne pense que ហ្នឹងតើនេះចំណាំណាកាលណាទម្រង់បដិសេធ ne que ហ្នឹងគឺមានន័យថាតែមួយណាតែមួយនិយាយថាគាត់គិតតែខ្លួនគាត់មួយទេអាសាពាក់សនតែខ្លួនគាត់តែបុគ្គលណាមួយចឹងមកអូខេ il est égoïste មានថាគាត់អាត្មានិយមអញ្ចឹងពាក្យថា égoïste ហ្នឹងគឺអាត្មានិយមណា
អញ្ចឹងអាត្មានិយមគឺផ្ទុយជាមួយនឹងពាក្យ zene genehra ឬ genehraza ដែលមានថាចិត្តល្អចិត្តសប្បុរសអញ្ចឹងវិញមកសូមមើលទីហោ il ne pense jamais à lui les autres passent avant lui il est généreux ទីមានថាម៉េចគាត់មិនដែលគិតពីខ្លួនគាត់អូខេអ្នកផ្សេងទៀតគឺpasse avant lui មានថាគាត់ឲ្យអធិភាពគេទៅមុនអូខេ il est généreux គាត់ពិតជាមានចិត្តសប្បុរសមែនអូខេមានន័យបែបហ្នឹងហើយពាក្យយើងបន្តទៀតគឺយើងមានពាក្យ grow g r o grow ណា g g សំឡេង g នៅពេលណា grow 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 grossa grow grossa អូខេបើសិនជាគុណនាមភេទប្រុសបែបនេះនៅពេលដែលវាទៅជាពហុវចនៈគឺយើងមិនបន្ថែមអីទៀតទេណាតោះនេះប៉ុន្តែនៅពេលដែលវាខ្លះទៅជាគុណនាមភេទស្រីគឺយើងបន្ថែម s មួយទៀតហើយបន្ថែម r វាបានទៅជា crossa ហើយគុណនាមភេទស្រីនេះបើសិនជាវាទៅជាពហុវចនៈគឺយើងបន្ថែម s មួយទៀតមកជាងតោះនេះណាជាជាមានពាក្យ grow grossa ផ្ទុយរបស់វាគឺ maigre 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 ហើយសូមមើលទីហោតើពាក្យផ្ទុយពីហ្នឹងមានអីយ៉ាងម៉េច il fait un régime il est trop gros il pèse 100 kg pour 1m60 អញ្ចឹងគាត់ថាម៉េច il fait un régime ថាគាត់ចាប់ផ្ដើមបស្រកទៅងុនណាគាត់ចាប់ផ្ដើមតមហាញ៉ាំតមញ៉ាំអីដើម្បីធ្វើមិនឲ្យស្រកគីឡូ electro gross គាត់ធាត់ពេកណា gross នោះគឺធាត់ឲ្យមិនមែនក្រង់ណាតោះនេះ gross នៃវាអវិជ្ជមានបើក្រង់នៃវាវិជ្ជមានទេអូខេអញ្ចឹងគាត់មានទម្ងន់ដល់100គីឡូហើយកម្ពស់គាត់គឺត្រឹមតែ1ម៉ែត្រ60ទេអញ្ចឹងគឺវាអត់សមម៉ាត្រគ្នាអញ្ចឹងគាត់ il fait un régime មានថាគាត់ចាប់ផ្ដើមគិតគូរអំពីការហូបចុករបស់គាត់ទៅធ្វើមិនឲ្យវាស្រកគីឡូជាងមុនណាចំណែកពាក្យ maigre maigre គឺ elle mange beaucoup mais elle est maigre qu'elle change ព្រោះសូមមើលណាឧទាហរណ៍នេះគឺល្អមែនតើគេថានាងញ៉ាំច្រើនមែនតើប៉ុន្តែនាងនៅតែស្គមនៅតែរក្សារាងមិនធាត់ឡើងគីឡូទេអញ្ចឹងគេថាកែលសុងមានន័យថាមិនក៏សំណាងម្លេះញ៉ាំច្រើនហើយនៅតែអត់ធាត់ទៀតមានន័យអញ្ចឹងពីព្រោះមិត្តនារីគឺគាត់ស្រឡាញ់រឿងស្វែលណារឿងស្លីមអីចឹងទៅអូខេបាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំមានពាក្យ3គូហ្នឹងណាជាពាក្យផ្ទុយគ្នាហើយខ្ញុំសង្ឃឹមថាវីដេអូនេះគឺជួយអ្នកទាំងអស់នេះច្រើនឲ្យយល់អំពីពាក្យផ្ទុយគ្នានៅក្នុងភាសាបារាំងហើយក៏ជាចំណេះដឹងមួយដើម្បីប្រើប្រាស់ឲ្យបានច្រើនណាទូលំទូលាយនៅក្នុងការសរសេរការនិយាយក្តីនៅក្នុងភាសាបារាំងសូមអរគុណសម្រាប់ការទស្សនាហើយយើងជួបគ្នាវីដេអូក្រោយៗទៀត